ស្លុតណាស់បរិម្នាក់ចេះតែក្អកមិនឈប់រយៈពេល2ខែជាប់គ្នាពេលទៅពិនិត្យទើបដឹងកាពិតវាគឺជារឿងហួសចិត្តដែលនឹកស្មានមិនដល់បរិម្នាក់នៅប្រទេសចិនមានការរំភើបចិត្តយ៉ាងខ្លាំងនៅពេលដែលដឹងពីមូលហេតុនៃការក្អករបស់គាត់មិនឈប់សោះដោយសារមានឆ្លើងពីក្បាលកំពុងតែទាមជួបបំពង់កនិងរន្ធច្រមុះរបស់គាត់យោងតាមសារព័ត៌មាន Daily Mail បានឲ្យដឹងថាអ្នកជំងឺមានអាយុ60ឆ្នាំដែលមិនត្រូវបានគេប្រាប់ឈ្មោះបានក្អកជាខ្លាំងអស់រយៈពេលប្រមាណជា2ខែមកហើយដោយសារក្អកគាត់កាន់តែខ្លាំងឡើងមិនអាចទ្រាំទ្របានគាត់ក៏សម្រេចចិត្តស្វែងរកការព្យាបាលទើបរកឃើញសត្វឆ្លើងពីរក្បាលនៅក្នុងរន្ធច្រមុះនិងបំពង់ករបស់គាត់បែបនេះគាត់បានប្រាប់ក្រុមវិជ្ជបណ្ឌិតនៅឯមន្ទីរពេទ្យក្នុងទីក្រុងឡុងហ្វានថាគាត់ក្អកខ្លាំងណាស់ដោយមានទាំងស្លេសនិងឈាមមកជាមួយពេលស្កេនដំបូងមិនបានបង្ហាញអ្វីដែលខុសប្លែកនោះទេក៏ប៉ុន្តែក្រោយមកក្រុមវិជ្ជាបណ្ឌិតបានចាប់ផ្ដើមធ្វើការពិនិត្យទៅដល់តងស៊ូតរបស់គាត់ស្រាប់តែពេលនោះបានប្រទះឃើញឆ្លើងពីរក្បាលកំពុងរនៅក្នុងខ្លួនគាត់យោងតាមសារព័ត៌មាន Apple Daily News បានរាយការណ៍បន្ថែមថាមានឆ្លើងមួយត្រូវបានគេរកឃើញនៅក្នុងរន្ធច្រមុះខាងស្ដាំរបស់គាត់ខណៈមួយផ្សេងទៀតត្រូវបានគេរកឃើញនៅក្រោមបំពង់ករបស់គាត់លោកវិជ្ជាបណ្ឌិតរ៉ាវខ្វាងយ៉ុងបានយកចេញឆ្លើងពីរក្បាលដែលមានប្រវែងប្រហែល10សង់ទីម៉ែត្រដោយប្រើដង្កៀបចាប់ក្រោយចាក់ថ្នាំសន្លប់ដល់អ្នកជំងឺគេជឿជាក់ថាបរិះដែលជាញឹកញាប់ធ្វើការនៅក្នុងព្រៃម្នាក់នេះបានផឹកទឹកជ្រោះដែលមានឆ្លួនចូលទៅដោយមិនដឹងខ្លួនវិជ្ជាបណ្ឌិតបានបន្ថែមទៀតថានៅពេលដែលគាត់ផឹកទឹកដែលមានឆ្លួនគឺដោយសារពេលនោះវានៅទៅខ្លាំងពេកនិងមិនអាចមើលឃើញដោយផ្នែកទទេបានរយៈពេល1ខែឬ2ខែក្រោយមកឆ្លួនទាំងនោះបានបូតឈាមរបស់អ្នកជំងឺហើយធំឡើងវិជ្ជាបណ្ឌិតបានបន្តទៀតថាឥឡូវអ្នកជំងឺកំពុងសម្រាកព្យាបាលហើយនឹងជាសះស្បើយក្នុងពេលឆាប់ៗនេះ